ត្រឡប់ទៅស្រុកខ្មែរវិញដល់ស្រុកខ្មែរអស់ដីអស់ធ្លីហើយម្ល៉េះហើយគ្នាទៅត្រឡប់មកទីនឹងវិញប៉ុន្តែអ្នកដែលនៅនឹងមិនមែនជាកន្លែងដែលគាត់ធ្លាប់រស់នៅទេឬក៏គាត់ទៅគាត់ភៀសខ្លួនទៅនៅជំនុំនោះគាត់ភៀសច្រើនភៀសទៅក្រោយវិញគាត់ជាជនភៀសខ្លួនមិនមែនជានេះទេបាទក៏ស្រុកកំណើតបាទមិនជាស្រុកកំណើតទេក៏ប៉ុន្តែខ្ញុំសួរគាត់ថាពេលខ្ញុំសភាគាត់នឹងថាតើឪពុកលោកពូអ្នកមីនឹងសប្ដថ្ងៃនឹងមានសិទ្ធិបោះឆ្នោតឬក៏មានសិទ្ធិទៅក្រោមអ្នកណាគ្រប់គ្រងប្រៃធម្មតាការរស់នៅវាត្រូវតែមានការគ្រប់គ្រងតែរដ្ឋាភិបាលជាទូទៅគេថាក្រមគ្រប់គ្រងរបស់រដ្ឋាភិបាលខ្មែរតើសួរថារដ្ឋាភិបាលខ្មែរបានមានធ្វើកិច្ចការអ្វីខ្លះក្នុងជំរំនេះគេឆ្លើយថាតាំងពីគេមកនៅជំរំនេះក្រៅពីអាជ្ញាធរនៅទីនោះអត់ដែលមានអ្នកណាចុះទៅទេយើងជាលើកទី1ដែលចុះទៅជំរំឃើញផ្ទាល់នោះសាយប្រតងមកម្ល៉េះហើយពួកគាត់អាចសន្មតថាសប្ដថ្ងៃយើងប្រើទូរស័ព្ទទូរស័ព្ទឬក៏អី Sky ដែលអាចនិយាយគ្នាបានពួកគាត់អត់មានអីចឹងទេបាទមានប្រធានភូមិប្រធានរបស់គាត់គេមានមេភូមិបាទមេភូមិមានមេភូមិមានអាជ្ញាធរមានអីចឹងក៏មានដែលសុំអន្តរាគមន៍ពីរដ្ឋាភិបាលពីអីឬក៏សុំជំនួយពីកាកបាទក្រហមកម្ពុជាអីគេត្រូវតែមានតបមានអីនៅនោះអញ្ចឹងមានសំណូមពរយើងសួរប្រជាជនណាយើងសួរថាគេមានដែលយើងសំណូមពរយើងសំណូមពរហើយបាទសំណូមពររដ្ឋាភិបាលហ្នឹងយូរហើយតែមានសំណុំពោះតែអត់មានចម្លើយមកវិញទេវានៅតណ្ដាលហ្នឹងខ្ញុំជឿថារដ្ឋាភិបាលទុកកន្លែងឲ្យនៅទន្លេដើម្បីឲ្យសៀមយកសៀមយកចង្អោះម្ដងហ្នឹងយើងខ្លួនខ្លួននៅណានៅសល់ឡងចាន់មួយនៅកែវណាលពាក្យចិនសៀមយកចង្អោះហើយណាខ្ញុំនេះជាយោបល់របស់លោកពូឈឹមជាងយើងដោយសារកាយើងក្មេងក៏យើងមិនសូវយល់នឹងគោលការណ៍របស់នយោបាយលោកមានប្រសាសន៍ថាប្រទេសខ្មែរដែលនៅចាប់ពីនងច័ន្ទរហូតដល់ដងរែកនៅព្រំហ្នឹងណាបើសិនក្នុង50ឆ្នាំទៅ60ឆ្នាំប្រជាជនខ្មែរនឹងរៀនភាសាថៃទាំងអស់ប្រអីដើម្បីរស់ដើម្បីរស់បើរៀនភាសាថៃហើយវប្បធម៌គឺវប្បធម៌ថៃហើយហើយម្ល៉េះហើយវប្បធម៌ថៃគឺខ្ល้ายទៅជាថៃហើយម្ល៉េះហើយដីហ្នឹងគឺដីថៃហើយអូតូម៉ាទិកអញ្ចឹងវាទៅជាខ្មែរលើក៏បាត់ខ្មែរក្រោមក៏អស់ដែរអញ្ចឹងគោលការណ៍ពួកយើងធ្វើបាត់តាមើលទៅដូចជាស្រាលដើម្បីចិញ្ចឹមកាពះក្នុងការបានទឹកញ៉ាំក៏ប៉ុន្តែគោលការណ៍ធំទៅមុខតើប្រជាជនខ្មែរដែលធ្លាប់ស្រឡាញ់ខ្មែរដែលប្រកាសថាស្រឡាញ់ខ្មែរនោះទឹកដីខ្មែរមកជួនឹងអ្នកណាថែរក្សាយូរនឹងជួយគ្នាបន្តិចបន្តិចថែតើអ្នកណាថែរក្សាអឺដូចខ្ញុំជម្រាបម្ដងហើយម្ដងទៀតមិញហ្នឹងយើងជាខ្មែរទី1អនិច្ចជនទី1ចូលទៅដល់នងច័ន្ទហើយពេលខ្ញុំប្រកាសទាំងអស់គ្នាថាមានជំរំណាមានប្រជាជននោះយើងទៅមើលផ្ទាល់បានឃើញបច្ចាក់អញ្ចឹងក្នុងរយៈពេល3ខែទៅមុខខ្ញុំសមាគមខ្ញុំបានចំណាយលុយឲ្យបុគ្គលិកស្រុកខ្មែរដើរស្រាវជ្រាវពីជំរំណងច័ន្ទទៅដល់ព្រៃវែងទៅដល់ដើម្បីចង់ដឹងឯកសារប្រជាជនមានប្រមាណអ្នកកើខ្វះខាតរបៀបម៉េចដល់ព្រៃវែងដល់ដល់ដងរែកសំដៅដល់ដងរែកខ្ញុំដងរែកបាទមកជួរនឹងនៅមកជួរហ្នឹងតាមដែលខ្ញុំដឹងពេលឥឡូវនេះវាមាន9ជំរំបាទមាន9ជំរំក៏ប៉ុន្តែជំរំនីមួយៗតើមានអ្វីខ្លះតើមានប្រជាជនប្រមាណតើការខ្វះខាតរបៀបណាតើការធ្វើដំណើរការរស់នៅរបៀបណាតើជាទូទៅតាមខ្ញុំដឹងសប្ដាហ៍ថ្ងៃនេះគឺបំរើជនជាតិថៃអញ្ចឹងគឺគាត់ខ្លាយទៅជាពលករចំណាក់ស្រុកអញ្ចឹងគាត់ទៅធ្វើការនៅស្រុកថៃបាទអូខេធ្វើការសុកថាធ្វើការផ្សំប្រសៀមមែនទៅសៀមហើយថាដីជំរំ7មិនអីក៏សៀមយកអស់ឥឡូវនោះតាមប្រាសាទចាស់ប្រចាំសៀមយកអស់ឥឡូវនឹងតាមវងគាត់មានប្រសាសន៍ណាបាទបាទត្រូវហើយអញ្ចឹងបើថាយើងមិនទប់ទល់ទេថ្ងៃនេះសៀមយកខ្ទេចកន្លែងនោះទាំងនងចាន់នឹងអស់ណាគួរណាយធម្មរឿងមួយទៀតពេលយើងចោះពីចោះជំរំនឹងហើយចោះជំរំហើយបានប្រកាសឃោសនាហើយក្នុងរយៈពេល3 4ខែនេះមានឯកឧត្តមឬក៏អស់លោកដែលមានលុយបានទៅទិញដីនោះអើអត់ទៅទិញទៅទិញដីឬក៏ទៅយកដីប្រជាជនយើងអត់ដឹងទេអារឿងរបៀបខ្មែររបៀបទិញខ្ញុំអត់ដឹងទេណាតែអ្នកធ្វើការខ្ញុំគេថាគេទិញដីទីនោះពេលព្រះសង្ឃជួបជុំគ្នាជាមួយបុគ្គលិកខ្ញុំខាងសមាគមហើយនឹងលោកប្រធានអាណាអាសូរហ្នឹងលោកអត់ហ៊ានមានព្រឹត្តិការណ៍អីទេថាពេលធ្វើបន់ដោយមកធ្វើបន់ដាក់បាតឬបច្ច័យ4អញ្ចឹងមានអាជ្ញាធរចាំយកលុយនឹងទៀតអញ្ចឹងនេះជាសម្ដី
លទ្ធផលឬក៏ក៏ផោះតាងខ្ញុំអត់មានទេក៏ប៉ុន្តែប្រជាជននៅទីនោះសប្តាហ៍ថ្ងៃនេះដីដែលគាត់នៅលើគេគាត់ទៅចាប់យកដីហ្នឹងអានោះជាដីរបស់រដ្ឋាភិបាលឬក៏ឯកឧត្តមណាហើយមានន័យថាគាត់អត់មានអត់មានកដាស់ស្នាមអត់មានខ្លងអីណាការកាប់ទេគាត់នៅបដអសន្នទេអញ្ចឹងខ្ញុំសួរថាដីមួយហិកតាតម្លៃប្រមាណបាទគេថាឥឡូវអាកន្លែងគេរៀបស្កាតណាបាទគេលក់20,000ឲ្យស្រុកវិញឲ្យអ្នកភូមិវិញអញ្ចឹងហើយអ្នកភូមិគ្នាមួយថ្ងៃធ្វើបានប្រហែលបាទហើយយក20,000ណាទៅទិញមហិតានោះបាទអញ្ចឹងប្រជាជននៅទីនោះយូរនឹងឆាប់ហើយអ្នកណាអ្នកលក់រដ្ឋាភិបាលអ្នកលក់ឬគឺឯកឧត្តមឬក៏គេថាខ្លួនជាឯកឧត្តមក៏អ្នកមានណាមួយឃើញការទូគាត់ត្រូវពីប្រធានភូមិប្រធានឃុំប្រធានឃុំខ្ញុំជឿថារដ្ឋាភិបាលសព្វថ្ងៃមិនអនុញ្ញាតឲ្យអ្នកណាបង្កើតតំបន់អបគមឲ្យចាត់ចែងការខ្លួនឯងដែលគ្មានការទួតតាមពីរដ្ឋាភិបាលទេណាអញ្ចឹងបើសិនជាកាលណាមានខ្មៅរស់នៅមានប្រធានភូមិប្រធានឃុំមានន័យថារដ្ឋាភិបាលចាត់តាំងដែរតែអញ្ចឹងគេមិនអាចធ្វើកិច្ចការបានហើយអីក៏ប្រធានភូមិប្រធានឃុំគ្មានសិទ្ធិក្នុងការចែកព្រោះជាទូទៅតើប្រធានភូមិប្រធានឃុំសញ្ញាបានអាចទទួលបានណាបាទបាទរឿងដែលយើងអត់ដឹងច្រើនណាស់រឿងដែលយើងអត់ដឹងនៅក្នុងនឹងណាសប្តាហ៍ពួកខ្ញុំពងស្រាវជ្រាវតើមានលទ្ធផលអ្វីតើខ្វះអ្វីតើចង់ដឹងយ៉ាងម៉េចខ្លះតើប្រធានភូមិនឹងមានអំណាចអ្វីប្រជាជននឹងមានសិទ្ធិអីយើងអត់ដឹងទាំងអស់ម្ល៉េះហើយសង្ឃឹមថាក្នុងរយៈពេល3ខែទៅមុខខ្ញុំបានជម្រាបលោកពូជំជាងហើយនឹងសមាជិករបស់អតីតខាង UN ដែលចុះទៅនឹងខ្ញុំថានឹងផ្ដល់ព័ត៌មានឲ្យច្បាស់តើមានន័យថាម៉េចអញ្ចឹងសង្ឃឹមថាពេលហ្នឹង3ខែទៅខែ12ហ្នឹងយើងចំណាយលុយប្រហែល3,000-4,000 ដុល្លារសម្រាប់ឲ្យគ្នាធ្វើដំណើរពីជ្រុំមួយទៅជ្រុំមួយដើម្បីមួយឲ្យការគ្នាធ្វើទី2ឲ្យមានចម្រាក់កម្រៃគ្នាធ្វើដំណើរអញ្ចឹងបើសិនយើងគិតឲ្យវែងឆ្ងាយដីខ្មែរជាដីខ្មែរតែអ្នកណាថែរក្សាអានឹងយើងទាំងអស់គ្នាពិចារណាចេះបាទតាមពិតទៅទាំងអស់ហ្នឹងគឺជាកាតព្វកិច្ចរបស់រដ្ឋាភិបាលត្រូវហើយគាត់ត្រូវតែផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ហ្នឹងណាបាទហើយធ្វើផ្លូវជីកដំដងអីឲ្យប្រជាពលរដ្ឋបាទមែនទែនទៅបើសិនជាគាត់ធ្វើអញ្ចឹងមានន័យថាគាត់អាចជួយថែរក្សាដីនៅម្ដុំហ្នឹងដែរត្រូវហើយបើគាត់មិនចាត់ផែនការទេឲ្យសមាគមអីទៅជួយរបៀបហ្នឹងມັນយូរប្រហែលសមាគមនឹងអត់មានថវិកានឹងអស់ថវិកាហើយប្រជាពលរដ្ឋនឹងអត់មានអ្នកណាទីពឹងមានតែទៅថៃដែរត្រូវហើយទៅពឹងនៅពឹងថៃដែរមានរឿងពីរដែលយើងធ្វើទៅវាអាចខុសអាចត្រូវបាទយើងជួយពេលណាយើងជួយរដ្ឋាភិបាលដកខ្លួនចេញបាទព្រោះអីពេលណាយើងជួយយើងរស់កម្រៃរស់បានបាទទៅជួយហើយរដ្ឋាភិបាលថាគេជួយហើយចាំអញជួយទៅអីហ្នឹងទី1បាទតែបើសិនជាយើងអត់ជួយវិញរដ្ឋាភិបាលក៏នៅជួយមើលដែរនៅអត់ជួយដែរអញ្ចឹងយើងធ្វើក៏ខុសមិនធ្វើក៏ខុសអ្នកដែលគ្រោះថ្នាក់ដែលទទួលរងគ្រោះប្រជាជននៅហ្នឹងដែរបាទអញ្ចឹងយើងទាំងអស់គ្នាសម្រាប់អញ្ចឹងថានៅសុខគេមួយមួយនៅតាមព្រំប្រទល់គេតែអភិវឌ្ឍខ្លាំងណាការអភិវឌ្ឍព្រំប្រទល់គឺជារឹសគល់ក្នុងការថែរក្សាព្រំដែនសមត្ថភាពជាតិរបស់ខ្លួនយើងអានេះគឺសំខាន់ណាអញ្ចឹងថាបើសិនជារដ្ឋាភិបាលមានអឺពើក្នុងការរៀបចំស្ថាបនាឬអភិវឌ្ឍរបងនានាតាមព្រំប្រទល់ដែរទីគឺថាយូរឆាប់យកអស់ឲ្យព្រោះដូចខ្ញុំថាយ៉ាងដីជំរុញយុទ្ធសាស្ត្រនៅការពីកាប់ពីខ្លួនយកលើជំរុញអង្គចាំចេញគឺសៀមយកអស់ហើយយកតាមប្រសាទទៀតណាហើយទៅខាងតំបន់ខាងកើតខាងវៀតណាមខាងប្រទេសយូមនេះថាយើងដឹងហើយបាទយើងដឹងតែទាំងកោះអីអស់ហើយណាបាទអញ្ចឹងនេះគឺជាការមួយយើងទៅតែគិតងអស់គ្នាគាត់តែគិតក្រោយគាត់ថាយើងមិនធ្វើអីយើងមិនចេញចម្លែកអីក៏គេធ្វើមិនដឹងលឺផងបាទហ្នឹងអញ្ចឹងបាទយើងត្រូវតែនាំគ្នាគិតនឹងឯងពីព្រោះគិតហើយបញ្ចេញសម្លេងឲ្យគេថាបាទដឹងផងនេះជាការមួយយើងត្រូវធ្វើណាបាទមិនយើងឈឺឆ្អើររឿងមកដល់ឈឺឆ្អើររឿងសោកអត់ទេយើងទៅណាក៏ដោយសោកទេយើងឈាមយើងពូជយើងទៅជួយការពារគ្នាណាអញ្ចឹងបាទអញ្ចឹងមានអីប្រាំផ្ញើតទៀតឬសុំមានអីណាបាទមានតន្ត្រីទៀតអត់ទេអត់ផងអត់មានអត់មានលេងអ៊ីនសិនចឹងតាក់សុននេដានេះស្អីហ្នឹងសុននេដានឹងធ្វើនៅនឹងទៅធ្វើអត់មានប្រកាសទៀតហ្នឹងឯងអត់មានប្រកាសទៀតឯងបន្ថែមទៀតបន្ថែមសុំអត់សុំប្រកាសផងនេះបានសួរច្បាស់នេះសុំលើកបន្តិចទៅដាក់កាមេរ៉ាគេជួនពេកអត់ទេមិនធួននេះស្អីអត់ធួនចា ច
ាជាទីចុងបញ្ចប់នេះខ្ញុំសូមគោរពអញ្ជើញឲ្យប្រកាសសារជាថ្មីម្ដងទៀតចាបុណ្យរៀបចំនៅថ្ងៃទី17ថ្ងៃសៅរ៍ថ្ងៃអាទិត្យយើងនេះពេលម៉ោង8ដល់ម៉ោង1ម៉ោង2ថ្ងៃត្រង់ឲ្យសូមគោរពអញ្ជើញលោកតាលោកយាយពូមីងមៀបមិត្តអីទាំងអស់ដែលនៅក្នុងទីរងលោយសូមគោរពអញ្ជើញជួយចាប់មេផងអស់គ្នាចាហើយនេះជាទីបញ្ចប់ហើយខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែជួបតែសេចក្តីសុខសេចក្តីសប្បាយហើយនឹងប្រាថ្នានឹងសេចក្តីប្រាថ្នាមួយណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាប្រពុតពធព្រះសង្ឃមែនទេចាចង់សម្រេចមួយណាសូមបានដោយសេចក្តីប្រាថ្នាខុសឆ្គងយ៉ាងណាសូមមេត្តាអភ័យទោសចាប្រពុតព្រះសង្ឃមកជួយប្រសពផងណាបាទខ្ញុំមកចាអញ្ចឹងខ្ញុំក៏អរគុណបងដែរអរគុណណាហើយក៏គុណអស់លោកលោកស្រីដែលពូទស្សនាដែរគោលការណ៍ដែលឡើងមកសូមពេលឱកាសឃោសនានេះមិនមែនតាកតងរឿងព្រំបទលក៏មិនមែនតាកតងរឿងការរដ្ឋាភិបាលចាត់ចែងគឺអត់មានតាកតងនយោបាយអត់តាកតងបាទអត់មានតាកតងទេនេះគឺជាសកម្មភាពមនុស្សធម៌សត្វសាបាទបាទម្ល៉េះហើយដូចខ្ញុំជម្រាបផ្ទាល់អញ្ចឹងកិច្ចការខ្ញុំមានច្រើនណាក៏ប៉ុន្តែកិច្ចការនេះជាកិច្ចការក្រៅរឿងហើយយើងទាំងអស់គ្នាជាខ្មែរដែលទទួលរងគ្រោះឆ្លងកាត់មកហើយហើយប្រជាជនយើងនៅមានវេទនាអញ្ចឹងទៀតខ្ញុំបាទតោកតក៏ស្រកទឹកភ្នែកដែរព្រោះអីវាអត់សមហេតុផលទេយើងវាទោះមិនក៏អត់សមហេតុផលហើយប្រជាជនយើងរស់នៅរបៀបនឹងដែរបើសិនជាអស់លោកទាំងអស់គ្នាលោកប្រុសលោកស្រីចិត្តតែឆ្ងាយដែរយល់ថាខ្មែរយើងនៅតែខ្មែរនៅតែស្រឡាញ់ខ្មែរនៅតែរាប់ខ្មែរគួរតែជួយអ្នកក្រដែលមិនអាចមិនអាចមានលទ្ធភាពជួយខ្លួនឯងបានអញ្ចឹងសូមអញ្ជើញឲ្យបានកកក្នុងពេលនេះខ្ញុំនឹងបាទបង្ហាញទស្សនវិជ្ជាបន្ថែមនិងបញ្យលបន្ថែមបើអស់លោកមានសំណួរអីដែលតាក់ទងលុយកាក់ខ្វះខាតអីយ៉ាងម៉េចខ្លះបើអស់លោកណាដែលស្គាល់ខ្ញុំបាទដឹងខ្ញុំហើយរឿងលុយកាក់អីខ្ញុំអត់ប៉ះពាល់រឿងអស់នេះទេបើអីវាអត់មានអីដែលខ្ញុំត្រូវការកិច្ចការនេះដើម្បីចិញ្ចឹមគ្រួសារខ្ញុំទេអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតសូមគាត់សូមអញ្ជើញម្ដងទៀតសូមអរគុណបងអរគុណច្រើនបាទបាទនេះអញ្ចឹងសូមគ្រប់អញ្ជើញមកទៀតអរសូមអញ្ជើញចូលរួមបានចាត់កកលថ្ងៃអាទិត្យនេះនៅឯវត្តត្រៃសុនអារាមបនបនការអនសុនដានេះនៅសុនដាបាទនៅសុនដាបាទពីម៉ោង10ម៉ោង2ម៉ោង8រហូតដល់ម៉ោង12បាទសូមអញ្ជើញចូលរួមបានកកពុជាការធ្វើបុណ្យដើម្បីជួយស្ថាបនាកន្លែងដែលយើងធ្លាប់រស់នៅឆ្លងកាត់កាលពីសម័យសង្គ្រាមស៊ីវិលរបស់យើងនៅប្រទេសកម្ពុជាបាទសូមអរគុណទី1ទី2ហើយឆែកបរោះនេះបងប្អូនណាចង់ដឹងតាមដានអំពីការវិវត្តនិងអភិវឌ្ឍនៃការក្តីក្តាមរវាងតឡាកាអន្តរជាតិដើម្បីដាក់ទណ្ឌកម្មជនបល័យពិសាសកម្មបល័យពិសាសទាំងអស់នោះសូមអញ្ជើញចូលរួមបានកកនៅពុជញ្ញសុនីតាដែរហើយប្រហែលប្រហែល6កន្លះតយប់រហូតដល់ម៉ោង8ហើយបើជាម៉ោង1កន្លះខ្ញុំប៉ុណ្ណឹងហើយបាទមានអ្នកវាគ្មិនអមេរិកាំងរូបមកចូលរួមបាទគាត់សូមធ្វើអញ្ចឹងបាទទី3គឺថាថ្ងៃនេះគឺថាជាអតីតនេះគឺអតីតចុងក្រោយហើយរបស់កូនសិស្សទីណាក់ទី12នឹងបញ្ចប់ការសិក្សានៅវិទ្យាល័យ Lowell ហើយអតីតក្រោយគឺចាប់ដើមប្រឡងចាញ់ហើយបាទចាញ់ឈ្នះចឹងរៀនតែកន្លះថ្ងៃទេនឹងជួបហើយអតីតក្រោយមកហើយគឺជាព័ត៌មានជូនដល់បងប្អូនយើងទាំងអស់គ្នាបានដឹងបានជ្រាបបាទនេះគឺជាកម្មវិធីដ៏ល្អបំផុតដែលឲ្យសូមសង្ឃឹមដល់ Senior ខ្មែរជាពិសេសកូនខ្មែរខំរៀនខំសូត្របានកុសកលឲ្យបានច្រើនដើម្បីនឹងជួបបានចម្រាក់ថាកុំឲ្យដល់គេថាដល់កំពុងលងទឹកណាលោកទូកបាទព្រោះថាចង្ការយើងថាយើងចប់ហើយភ្លេចបានសិក្សាស្រាវជ្រាវបន្ថែមទៀតណាបាទទី3ផងដែរប្រធានលោកសំងស៊ីដែលជាប្រធានគណៈបក្សសង្គមជាតិហើយក៏ជាប្រធាននៃសភាក្រុមពិតិចនឹងអញ្ជើញមកទីក្រុងឡូវ៉ាល់ដើម្បីជួបសំណាក់សំណេះសណាលកម្មជននិងបងប្អូនយើងទូទៅដែលតាមដានព្រឹត្តិការណ៍ផ្សេងៗនៅប្រទេសកម្ពុជានៅថ្ងៃទី25នៅពុជញ្ញសុនីតាផងដែរបាទ24ថ្ងៃអាទិត្យបាទ24បាទនៅពុជញ្ញសុនីតាបាទយើងបងប្អូនមានចំណល់ចង់សួរបញ្ហាផ្សេងៗពាក់ព័ន្ធនឹងការក្តៅក្រហាយក្តីការសរសើរក្តីសូមអញ្ជើញចូលរំបានកកកបាទនេះគឺជាសេចក្តីអញ្ជើញទូទៅបាទអរគុណច្រើនអាចសួរសំណួរអីនៅពេលនោះក៏បានបាទតាមយើងដឹងបាទសួរអីក៏បានដែរបាទចម្លើយយើងបើចម្លើយយើងពេញចិត្តគឺជាកិច្ចការយើងចង់សួរចង់នាំយើងសួរក៏ផ្ទាល់ណាបាទហើយចំពោះយើងក៏បានសូមអរគុណហើយសូមសរសើរហើយសូម congratulations ទៅលោកម៉ៃវណ្ណៈផងដែរដែលបានជាប់ឆ័ត្រជាប្រធានគណៈបក្សសង្គ្រោះជាតិនៅរដ្ឋ Massachusetts ណា